ជាវិស្វករផងហើយមានជំនាញផ្នែកចុងភៅក្រាស់ក្រៅដែរដែលសារធ្លាប់ធ្វើការពីមុនណាគាត់បានបង្កើតកែច្នៃអាទេសមួយទូចមែនតើតែរៀបចំមកស្អាតទំនងគាត់លក់ burger ជាមួយនឹង spaghetti ដោយពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងណាមនុស្សតម្រង់ជួរគ្នាចាំគាត់លក់តែ4ម៉ោងទេចាប់ពីម៉ោង6ល្ងាចតទៅរហូតដល់ម៉ោង10យប់គឺគាត់ឈប់លក់អីមួយថ្ងៃអាចលក់ចន្លោះ50 60នំ burger អញ្ចឹងណាហើយមាន spaghetti មានអីដោយពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញនេះអញ្ចឹងការរៀបចំរបស់គាត់មើលទៅទូចស្អាត minimalism រៀបចំមករៀងប្លែកខុសគេហើយគាត់លក់ចល័តអីចឹងណាដោយពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញចឹងម៉ោង6ល្ងាចគាត់ចល័តមកដល់ទីតាំងដែលគាត់លក់នឹងហើយនៅម្ដុំខាងសែនសុកណាបើយើងជិះពីខាង Eon 2មកតម្រង់មកខាងផ្សារម៉ាក្រូហួសនឹងទៀតមកគឺមានខាងសាលាសង្កាត់ភ្នំពេញថ្មីអីចឹងហួសសាលាសង្កាត់ភ្នំពេញថ្មីបន្តិចគឺនៅខាងឆ្វេងដៃឃើញអាទេសរបស់គាត់ទូចហ្នឹងហើយភ្លឺហើយ burger របស់គាត់រៀបចំមកទំនងដូចអ្នកទាំងអស់គ្នាបានឃើញនេះអញ្ចឹងសាច់ burger របស់គាត់ដែលគាត់ច្នៃចេញមកពីសាច់3មុខមានតាំងពីផ្លូវគោផ្លូវជ្រូកជាមួយនឹងត្រីប្រហិតត្រីស្លាតនិយាយទៅប្រហិតត្រីស្លាតហ្នឹងគាត់លាយមិចចូលគ្នាអញ្ចឹងណាហើយគាត់ដាក់រៀបចំជាមួយនឹង burger មានបន្លែមានអីចឹងទៅ burger គាត់ធំសំជាមួយនឹងអាប្រអប់របស់គាត់ដាក់ចូលទៅពេញណែនល្អមែនតើហើយការរៀបចំមើលទៅស្អាតប្លែកហើយគាត់មាន spaghetti មានអីចឹងណាហើយ spaghetti របស់គាត់មានអាប្រហិតធំអីចេះមើលទៅទំនងហើយ burger គាត់មួយត្រឹមតែ$1.5កាក់ទេអ្នកទាំងអស់គ្នាដែលចង់សាកអីហ្នឹងអាចទៅសាកបានហើយភាគច្រើនគាត់ថាសិស្សនិស្សិតល្ងាចឡើងអញ្ចឹងគាត់អាចញ៉ាំជាមួយនឹង burger បែបអញ្ចឹងគាត់ថាជាប្រភេទអាហារ fast food មែនប៉ុន្តែគាត់ធានាថា burger របស់គាត់គឺគាត់ច្នៃចេញពីរបស់ដែលមានគុណភាពមិនថាជាបន្លែមិនថាជាសាច់អីទេគឺមានគុណភាពខ្ពស់ហើយសំបីតែសាច់ហ្នឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងណាសាច់ burger របស់គាត់ច្នៃចូលគ្នាដល់ទៅ3មុខមានតាំងពីផ្លូវគោផ្លូវជ្រូកជាមួយនឹងប្រហិតត្រីស្លាតហើយដូចអ្នកទាំងអស់គ្នាបានឃើញនេះអញ្ចឹងណាគាត់រៀបចំមកទំនងមែនតើមានឆាត់មានអីអញ្ចឹងទៅមើលទៅប្លែកភ្នែកហើយអាជីវកម្មមួយនេះអាចនិយាយបានថាជាអាជីវកម្មគំរូរបស់គាត់ទេបើគាត់ថាបើសិនជាជោគជ័យអីចឹងទៅគាត់បង្កើតសាខាជាច្រើនផ្សេងទៀតអីចឹងទៅក៏អាចជួយមួយផ្នែកនៅក្នុងការជួយដល់សិស្សនិស្សិតឲ្យគាត់មានការងារធ្វើអីចឹងណាបងប្រុសគាត់និយាយមកម្យ៉ាងដែរគាត់ថាពេលខ្លះចំណេះជំនាញរបស់យើងដែលយើងរៀនហើយយើងប្រកបមុខរបរផ្សេងទៀតក៏អាចធ្វើបានដែរដូចជាក់ស្ដែងគាត់រៀនវិស្វករគាត់ក៏មានមុខរបរការងារជាវិស្វករប៉ុន្តែអាបទពិសោធន៍ចុងភៅរបស់គាត់ហ្នឹងគឺគាត់អត់បោះបង់ចោលទេដោយសារពីមុនដោយសារតែអាជីពជាចុងភៅហ្នឹងហើយទើបអាចឲ្យគាត់នឹងរកប្រាក់បន្ថែមដើម្បីរៀនបន្តរហូតដល់ចប់ជាជំនាញផ្នែកវិស្វករហ្នឹងអញ្ចឹងពេលដែលចេញមកវិញក៏គាត់មើលទៅថាផ្នែកចុងភៅហ្នឹងនៅតែមានសារៈសំខាន់អញ្ចឹងក៏គាត់បង្កើតចេញជាអាទេសមួយទូចបែប minimalism ហើយគាត់លក់ជា burger ដែលគាត់ថាជាប្រភេទ burger ដែលមានគុណភាពអីចឹងទៅហើយសម្រាប់បន្ទប់អាទេសរបស់គាត់ទូចហ្នឹងគាត់ដាក់ឈ្មោះថា Nara Good Food អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់សាករសជាតិ burger របស់គាត់ហ្នឹងអាចទៅបានណានៅម្ដុំចិត្តសាលាសង្កាត់ភ្នំពេញថ្មីព័ត៌មានទីតាំងលម្អិតអីហ្នឹងចាំខ្ញុំតម្លែកជូននៅក្នុង comment វីដេអូខាងក្រោមហើយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយទៀត